ប្រិយមិត្តជាទីមេត្រីសប្តាហ៍ថ្ងៃអាស្រ័យជីវភាពមានការលូតលាស់ក្រាន់បើហើយជនរួមជាតិខ្មែរយើងក៏កាន់តែមានឱកាសថែរក្សា និងពង្រីកនៅវប្បធម៌សិល្បៈជាតិចាស់ក្នុងពិធីបុណ្យការផ្សេងផ្សេងៗបងប្អូននារីស្លៀកពាក់សម្លៀកបំពាក់ប្រពៃណីយ៉ាងស្រស់ស្អាតនៅតាមភូមិស្រុកនាបណ្ដាថ្ងៃចូលឆ្នាំថ្មីលន់រំពងទៅដោយសំឡេងច្រៀងរាំសូមអញ្ជើញប្រិយមិត្តទាំងអស់គ្នាមកក្រុមកំសាន្តភូមិយើងទាំងអស់គ្នាសូមរីករាយទស្សនាបទចម្រៀងមានចំណងជើងថារាំលេងភូមិយើងច្រៀងដោយសឹងធីនិងចន្ទា ចាសសូមជម្រាបសួរពុកម៉ែបងប្អូនចាសក្នុងឱកាសឆ្នាំថ្មីនេះដែរសូមគោរពអញ្ជើញពុកម៉ែបងប្អូនឡើងរាំជាមួយតន្ត្រីភូមិយើងទាំងអស់គ្នាហើយសូមអញ្ជើញឡើងរាំទាំងអស់គ្នាសូមអញ្ជើញ លើងភ្លឺចំរងពណ៌លំអពេលរាត្រីលំអពេលរាត្រីស្នោតន្ត្រីលន់រងំជួបជុំអ្នកចិត្តឆ្ងាយស្រស់ប្រំប្រៃផោផង់យើងរំវងឆ្នាំថ្មីសូមអញ្ជើញឡើងរំសូមកំបងអងយូសូមចាប់គូរំសប្បាយ គុំខ្មាអៀនធ្វើអ្វីសង្ក្រានចូលឆ្នាំថ្មីរំសប្បាយទាំងអស់គ្នា រំលែងទាំងប្រុសស្រីរំលែងទាំងប្រុសស្រីរំលែងទាំងប្រុសស្រីជុំតាយាយអ៊ំមីងមៀរំលែងតាមតន្ត្រីប្រងស្រីគូនឹងគ្នាប្រងស្ងួនគ្នាគូនឹងអូនយើងរំលែងចូលឆ្នាំថ្មីជួបជុំគ្នារំសប្បាយរំតាមភ្លេងលេងរំវងសំលេងស្ទររំដំដាំងហៅអង្គនាងភូមិមកជួបជុំរំសប្បាយ យើងសប្បាយយើងសប្បាយញញឹមប្រំប្រៃសប្បាយញៀវផ្ញើសប្បាយទេសប្បាយណាស់សប្បាយអស្ចារ្យរំលែងភូមិយើងចាក់ក្បាច់កាយក្រៀងសែនសំរំរំពើញ៉ាំបោះជើងតាមភ្លេង លើងភ្លឺចំរងពណ៌លំអពេលរាត្រីលំអពេលរាត្រីក្នុងដួងใจត្រេកត្រអាលរំលែងជាមួយស្រីរាត្រីស្រស់ត្រកាលសែនស្រស់ស្រាក្នុងអារម្មណ៍ យើងរំលែងដោយសេរីតាយាយក៏ឡើងរំដែរហូរក្រែវក្រែវពេញរំវងកុំឡោះស្រង់ឆាតឆាយអែស្រីស្រីផផងយើងរំវងចូលឆ្នាំថ្មី យើងសប្បាយយើងសប្បាយញញឹមប្រំប្រៃសប្បាយគ្នាផ្ញើសប្បាយទេសប្បាយណាស់សប្បាយអស្ចារ្យរំលែកភូមិយើងចាក់ក្បាច់កាយក្រៀងសែនសំរំរំពើញ៉ាំងបោះជើងតាមភ្លេងយើងសប្បាយយើងសប្បាយញញឹមប្រំប្រៃសប្បាយគ្នាផ្ញើសប្បាយទេសប្បាយណាស់សប្បាយអស្ចារ្យរំលែកភូមិយើងចាក់ក្បាច់កាយក្រៀងសែនសំរំរំពើញ៉ាំងបោះជើងតាមភ្លេង ចាសសូមអរគុណអ្នកចម្រៀងសឹងធីនិងអ្នកចម្រៀងចិន្តាយ៉ាងច្រើនចាសប្រិយមិត្តជាទីមេត្រី ចង្វាក់រំវងយ៉ាងសប្បាយរីករាយក៏បានបញ្ចប់នៃកម្មវិធីបុណ្យចូលឆ្នាំថ្មីឆ្នាំឆ្លូវត្រីស័កគ្រិស្តសករាជ2021របស់យើងខ្ញុំនាពេលនេះចាសសូមជូនពរលោកលោកស្រីអ្នកនាងកញ្ញាប្រិយមិត្តជិតឆ្ងាយឆ្នាំថ្មីសិរីសួស្តីគ្រប់ប្រការសូមជម្រាបលា លើងភ្លឺជុំរងពណ៌លំអពេលរាត្រី លំអពេលរាត្រី ស្នោតន្ត្រីលន់រងំជួបជុំអ្នកចិត្តឆ្ងាយស្រស់ប្រំប្រៃផោផង់យើងរំវងឆ្នាំថ្មីសូមអញ្ជើញឡើងរំសូមកំបងអងយូសូមចាប់គូរំសប្បាយ គុំខ្មាអៀនធ្វើអ្វីសង្ក្រានចូលឆ្នាំថ្មីរំសប្បាយទាំងអស់គ្នា។